វិធីដាក់អក្សរខ្មែរនៅលើទូរស័ព្ទ iPhone សម្រាប់ហៅបទចម្រៀង YouTube បែបងាយៗដែលបងប្អូនប្រើ iPhone គួរចេះបាទអញ្ចឹងសម្រាប់ទូរស័ព្ទ iPhone ដែលយើងអត់ទាន់បានតម្លើងអក្សរខ្មែរទេបើបងប្អូនចង់ហៅបទចម្រៀងដោយចុចនៅលើរូបមីក្រូនឹងហៅយកតែម្ដងគឺអត់បានទេបាទឥឡូវខ្ញុំចុចហៅសាកមើល Hello, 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 hello. OK អញ្ចឹងពេលយើងហៅទៅវាចេញតែអក្សរអង់គ្លេសទេបងប្អូនបាទនេះយើងអត់ទាន់បានតម្លើងទេណាបាទហើយឥឡូវដើម្បីដាក់ឲ្យវាចេញជាអក្សរខ្មែរបងប្អូនចូលមកកាន់ setting បាទបន្តមកទៀតបងប្អូនចុចលើពាក្យ general បាទបន្តមកទៀតបងប្អូនអូសឡើងទៅលើបងប្អូនចុចយកពាក្យ language and region ហ្នឹងហើយបាទចំកន្លែងនេះកន្លែងភាសាហ្នឹងបាទបន្តមកទៀតបងប្អូនឃើញចំកន្លែងនេះដាក់ថា add language ចុចកន្លែងហ្នឹងមកហើយបងប្អូនជ្រើសរើសអក្សរខ្មែរបាទសរសេរដាក់ពាក្យថាខ្មែរយ៉ាងមកវាចេញមកហើយហ្នឹងហើយចុចយកខ្មែរមកហើយចុចយកខាងលើបាទហើយចាំបន្តិចវាកំពុងតែធ្វើការដូរទៅជាខ្មែរបាទហើយតែប៉ុណ្ណឹងបងប្អូនចូលទៅកាន់ YouTube បាទហើយបងប្អូនសាកហៅបទចម្រៀងមកហ្នឹងហើយចុចចូល YouTube ហើយបងប្អូនចុចនៅចំកន្លែងរូបចាំកន្លែងនេះបាទហើយយើងចុចកន្លែងរូបមីក្រូនេះមកបាទហើយយើងចាប់ដើមនិយាយបាទ hello, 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 hello អញ្ចឹងទៅវាចេញមកឃើញអត់បងប្អូនហ្នឹងហើយចេញមកសតតែ hello អូន hello បងអញ្ចឹងទៅហ្នឹងហើយហ្នឹងហើយអញ្ចឹងវិធីនេះងាយស្រួល។